Chà, bà đi về ông Pi miền cà tại cái class đã thưa ai OTA ranking vì làng bàn lọ rồi có thật nữ cái lại mùi đài lọ nhiều nghi chạm bờ tại dương khơi trắngក្នុងនោះវាមានច្រើនសម្រាប់ algorithm របស់ OTA ដែលគេ evaluate ហ្នឹងគឺមានដូចជា conversion rate ចា conversion rate យើងដឹងហើយថាកាន់តែខ្ពស់គឺកាន់តែល្អចាយើងមាន availability អញ្ចឹងកាលណាតែបន្ទប់របស់យើងមាន available ជាប្រចាំអញ្ចឹងក៏ key មួយជួយឲ្យ ranking របស់យើង stable ដែរហើយមួយទៀតហ្នឹងគឺតម្លៃចាតម្លៃគឺជារឿងសំខាន់ពីព្រោះបើសិនជាយើងលក់ខ្ពស់ជាង market ឬក៏យើងលក់ខ្ពស់ជាង competitor លក់ខ្ពស់ជាង positioning របស់យើងវាក៏ជាបញ្ហាដែរកត្តាបន្ទាប់គឺ review score ចាអត់តានៅក្នុងខេត្តសៀមរាបបើនិយាយពី review score គឺចា9ចុចឡើងហើយអញ្ចឹងយើងត្រូវតែមើលកន្លែងហ្នឹងដែរហើយសំខាន់បន្ទាប់ទៀតហ្នឹងគឺចំនួន review ដែលយើងទទួលចាតែក្នុងមួយខែទទួលបានប្រមាណយើងទទួលបាន review ញឹកញាប់ often ទេ compare ទៅនឹង booking ដែលយើងមានហើយ cancellation rate ចា cancellation rate ហ្នឹងគឺជារឿងសំខាន់ហើយព្រោះធម្មតាបើយើងមាន booking ប៉ុន្តែយើងមាន cancel ច្រើនក៏វាជាបញ្ហាដែរហើយបន្ទាប់មកហ្នឹងគឺតកតងនឹងការ response time តកតងនឹង response review response message នេះគឺត្រូវតែ immediate ចាហើយ content quality អញ្ចឹងយើងដឹងថាហើយថា content គឺវាជា key មួយដែលសំខាន់ខ្លាំងដែរហើយ promotion សួរថា promotion យើងបាន join promotion ទៅតាមអ្វីដែល OTA គាត់មានដែរហើយនៅចាហើយមួយទៀត booking តើយើងមាន booking ជាប្រចាំអត់ចាហើយ inventory តើយើងបើបានរហូតដល់ពេញមួយឆ្នាំដែរឬទេហើយទៅនឹងមកបាយគឺសំខាន់ដូចគ្នាអញ្ចឹងមកបាយគឺ attract ទៅដល់ភ្ញៀវព្រោះយើងដឹងថាឥឡូវភ្ញៀវគាត់ប្រើមកបាយច្រើនចាហើយនឹងឡើង stay flexible អញ្ចឹងវាអាចថាបច្ចុប្បន្នអត់សូវមានproperty គាត់ធ្វើ minimum 3 night stay ទេឬក៏5យប់អីទេព្រោះដោយសារភ្ញៀវវាច្រើនគាត់ last minute ហើយគាត់ផ្លាស់ប្ដូរសន្តាគារជួនកាលគាត់នៅដល់ខេត្តសៀមរាបហើយគាត់គេងនៅអតានេះមួយយប់គាត់ដូរទៅអតាមួយទៀតប៉ុន្តែបើសិនជាអតាដែលគាត់កំពុងតែគេងគាត់ពេញចិត្តនឹងសេវាកម្មនឹងអ្វីៗទាំងអស់ហ្នឹងគឺគាត់អាច extend ចាអញ្ចឹងទាំងអស់ហ្នឹងគឺជា key ដែលធ្វើឲ្យ ranking របស់យើងឡើងទៅលើអញ្ចឹងខ្ញុំជឿថានៅក្រុមចំណុចទាំងអស់ដែលអ្នកខ្ញុំរៀបរាប់ហ្នឹងគឺមានវីដេអូស្រាប់ហើយអញ្ចឹងបើសិនជាបងប្អូនមានចម្ងល់អាចសួរនឹងខ្ញុំបានចា